សួស្តីអ្នកទាំងអស់គ្នា Hello everyone តោះថ្ងៃនេះខ្ញុំយកមេរៀនសន្ទនាភាសាអង់គ្លេសមកចែករំលែកជាមួយអ្នកទាំងអស់គ្នាទៀតហើយមេរៀនសន្ទនារបស់យើងថ្ងៃនេះគឺ based on real life គឺវាតកតឹងនឹងជីវិតពិតយើងប្រើប្រចាំថ្ងៃណាតោះអញ្ចឹងយើងចូលមើលកិច្ចសន្ទនារបស់យើងទាំងអស់គ្នា Hi Sam សួស្តី Sam Michelle good to meet you Michelle រីករាយដែលបានជួបអ្នក Did you just arrive here តើអ្នកទើបតែមកដល់ទីនេះមែនទេ Yeah we arrived last week មែនហើយពួកខ្ញុំមកដល់អាទិត្យមុន How do you like it ហេតុអ្វីអ្នកចូលចិត្តទីនេះ It's exciting It's much busier than the lost city we live in វាគួរឲ្យរំភើបវាអ៊ូអរជាងទីក្រុងដែលខ្ញុំរស់នៅកាលពីមុនអ្នកទាំងអស់គ្នាពាក្យ BC ជាធម្មតាយើងប្រែថារវល់ចឹងណាប៉ុន្តែនិយាយនៅក្នុងប្រយោគនេះវាបកប្រែថាអ៊ូអរឬក៏មមាញឹកណាពាក្យហ្នឹងវាអាចបកប្រែបានន័យអញ្ចឹងដែរ It's really is very busy Did you move here with your wife វាពិតជាអ៊ូអរមែនតើអ្នកផ្លាស់ប្ដូរមកទីនេះជាមួយប្រពន្ធរបស់អ្នកមែនទេ Actually I'm not married I moved here with my dog Charles កាលពិតទៅខ្ញុំមិនទាន់រៀបការទេខ្ញុំផ្លាស់មកទីនេះជាមួយឆ្កែរបស់ខ្ញុំ Charles Oh I see អូខ្ញុំយល់ What about you ចុះចំណែកអ្នកវិញ Yes I am married and I have 2 children ខ្ញុំរៀបការមានកូន2នាក់ហើយ How old are they ពួកគេអាយុប៉ុន្មានហើយ 6 and 8 years old 6ឆ្នាំនិង8ឆ្នាំ Oh great That age is a lot of fun អូល្អខ្លាំងណាស់អាយុពេញសប្បាយ But it is exhausting ប៉ុន្តែហត់ខ្លាំងណាស់ I understand my brother has kids the same age Every time we visit he fall asleep on the sofa ខ្ញុំយល់បងប្រុសខ្ញុំក៏មានកូនអាយុប៉ុណ្នេះដែរគ្រប់ពេលខ្ញុំទៅលេងគាត់លង់លក់នៅលើសាឡុង Must be nice We don't have time to sleep we have to drink a lot of coffee ពិតជាល្អណាស់ហើយពួកយើងមិនមានពេលគេងទេពួកយើងត្រូវផឹកកាហ្វេច្រើន Hello សួស្តី Hi សួស្តី How are you តើអ្នកសុខសប្បាយជាទេ I'm good How are you ខ្ញុំសុខសប្បាយចុះអ្នកវិញ Good Do you speak English ល្អតើអ្នកនិយាយអង់គ្លេសទេ A little Are you American បន្តិចបន្តួចតើអ្នកជាជនជាតិអាមេរិកមែនទេ Yes មែនហើយ Where are you from តើអ្នកមកពីណា I'm from California ខ្ញុំមកពី California Nice to meet you រីករាយដែលបានជួបអ្នក Nice to meet you too ខ្ញុំក៏រីករាយដែរដែលបានជួបអ្នក Excuse me Are you American សូមអភ័យទោសតើអ្នកជាជនជាតិអាមេរិកមែនទេ No មិនមែនទេ Do you speak English តើអ្នកនិយាយភាសាអង់គ្លេសទេ
A little but not very well ចេះបន្តិចបន្តួចប៉ុន្តែនិយាយមិនបានល្អទេ How long have you been here តើអ្នកនៅទីនេះយូរប៉ុណ្ណាហើយ 2 months 2 ខែ What do you do for work តើអ្នកធ្វើការងារអ្វី I'm a student How about you ខ្ញុំគឺជាសិស្សចុះអ្នកវិញ I'm a student too ខ្ញុំក៏ជាសិស្សដែរ Excuse me what's your name សូមអភ័យទោសតើអ្នកឈ្មោះអ្វី My name is Jessica what's yours ខ្ញុំឈ្មោះ Jessica តើអ្នកឈ្មោះអ្វី John ខ្ញុំឈ្មោះ John You speak English very well អ្នកនិយាយអង់គ្លេសបានល្អណាស់ Thank you អរគុណ Do you know what time is it តើអ្នកដឹងថាពេលនេះម៉ោងប៉ុន្មានទេ Sure it's 5:10 p.m. ដឹងម៉ោង5:10នាទី What did you say តើអ្នកនិយាយថាម៉េច I said it's 5:10 p.m. ខ្ញុំនិយាយថាម៉ោង5:10នាទី Thanks អរគុណ You're welcome មិនអីទេ Hi Michelle សួស្តី Michelle Hi Amy what's up សួស្តី Amy សុខសប្បាយចិត្តទេ I'm looking for the airport can you tell me how to get there ខ្ញុំកំពុងស្វែងរកពលានយន្តហោះតើអ្នកអាចប្រាប់ខ្ញុំថាទៅតាមផ្លូវណាទេ No sorry I don't know សុំទោសខ្ញុំមិនដឹងទេ I think I can take the subway to the airport Do you know where the subway is ខ្ញុំគិតថាខ្ញុំអាចជិះរថភ្លើងក្រោមដីទៅពលានយន្តហោះតើអ្នកដឹងថារថភ្លើងក្រោមដីនៅឯណាទេ Sure it's over there ដឹងវានៅទីនោះ Where I don't see it អាណាខ្ញុំមិនឃើញទេ Across the street ឆ្លងផ្លូវ Oh I see it now thanks អូខ្ញុំឃើញហើយអរគុណ No problem មិនអីទេ Do you know if there are restroom around here តើអ្នកដឹងថានៅកន្លែងនេះមានបន្ទប់ទឹកទេ No problem មិនអីទេ Do you know if there are restroom around here តើអ្នកដឹងថានៅកន្លែងនេះមានបន្ទប់ទឹកទេ Yes there's one here it's in the store មាននៅទីនេះមានមួយនៅក្នុងតូប Hi Sarah how are you សួស្តីសារ៉ាតើអ្នកសុខសប្បាយចិត្តទេ Fine How are you doing សុខសប្បាយតើអ្នកសុខសប្បាយចិត្តទេ What do you want to do តើអ្នកចង់ធ្វើអ្វី I'm hungry I like to eat something ខ្ញុំឃ្លានខ្ញុំចង់ញ៉ាំអី Where do you want to go តើអ្នកចង់ទៅណា I like to go to Italian restaurant ខ្ញុំចង់ទៅភោជនីយដ្ឋានអ៊ីតាលី What kind of Italian food do you like
តើអ្នកចូលចិត្តម្ហូបអ៊ីតាលីអ្វី I like spaghetti Do you like spaghetti ខ្ញុំចូលចិត្ត spaghetti តើអ្នកចូលចិត្ត spaghetti ទេ No I don't but I like pizza ខ្ញុំមិនចូលចិត្តទេប៉ុន្តែខ្ញុំចូលចិត្ត pizza David would you like something to eat David តើអ្នកចង់ញ៉ាំអ្វីទេ No I'm full អត់ទេខ្ញុំឆ្អែតហើយ Do you want something to drink តើអ្នកចង់ផឹកអ្វីទេ Yes I like some coffee ខ្ញុំចង់ផឹកកាហ្វេ Sorry I don't have any coffee សុំទោសខ្ញុំមិនមានកាហ្វេទេ That's okay I have a glass of water មិនអីទេខ្ញុំយកទឹកមួយកែវ A small glass or a big one កែវតូចឬធំ Small please កែវតូច Here you go Here you go ឡើយនេះសំដៅថាពេលដែលយើងហុចអីទៅឲ្យគេហ្នឹងគឺអង់គ្លេសគេប្រើពាក្យហ្នឹងឯង Here you go នេះ Thanks អរគុណ You're welcome មិនអីទេ Marie would you like to get something to eat with me Marie តើអ្នកចង់ទៅញ៉ាំអ្វីជាមួយខ្ញុំទេ When ពេលណា At 10 o'clock ម៉ោង10 10 in the morning ម៉ោង10ព្រឹក No at night ទេពេលយប់ Sorry that's too late I usually go to bed around 10 p.m. សំទោសវាយប់ពេកហើយខ្ញុំតែងចូលគេងនៅម៉ោង10យប់ Okay how about 1:30 p.m. ចុះម៉ោង1កន្លះថ្ងៃ No that's too early I still be at work then អត់ទេវាថ្ងៃពេកខ្ញុំនៅកំពុងធ្វើការនៅឡើយ How about 5 p.m. ចុះម៉ោង5ល្ងាច That's fine អាចទៅបាន Okay see you then អូខេល្ងាចជួបគ្នា Alright bye ល្អលាសិនហើយ Jennifer would you like to have dinner with me Jennifer តើអ្នកអាចញ៉ាំអាហារពេលល្ងាចជាមួយខ្ញុំបានទេ Yes that would be nice When do you want to go បាននោះពិតជាល្អខ្លាំងណាស់តើអ្នកចង់ទៅពេលណា Is today okay ថ្ងៃនេះល្អទេ Sorry I can't go today សុំទោសថ្ងៃនេះខ្ញុំមិនអាចទៅបានទេ How about tomorrow night ចុះយប់ថ្ងៃស្អែក Okay what's time អូខេម៉ោងប្រហែល Is 9 p.m. alright ម៉ោង9យប់ល្អទេ I think that's too late ខ្ញុំគិតថាយប់ពេកហើយ Is 6 p.m. okay ម៉ោង6ល្ងាចអាចទេ Yes that's good Where would you like to go ល្អតើអ្នកចង់ទៅណា The Chinese restaurant on 5th Street ភោជនីយដ្ឋានចិននៅផ្លូវលេខ5 Oh I don't like that restaurant I don't want to go there អូខ្ញុំមិនចូលចិត្តភោជនីយដ្ឋាននោះទេខ្ញុំមិនចង់ទៅទីនោះទេ How about the Korean restaurant next to it ចុះភោជនីយដ្ឋានកូរ៉េនៅបន្ទាប់នោះ Okay I like that place អូខេខ្ញុំចូលចិត្តកន្លែងនោះ Hello sir welcome to the Front Garden restaurant How many
សួស្តីលោកសូមស្វាគមន៍មកកាន់ភោជនីយដ្ឋានស៊ុនបារាំងតើលោកមកប្រមាណនាក់ one មួយនាក់ Alright this way please have a seat អញ្ជើញមកទីនេះសូមអញ្ជើញអង្គុយ Hello sir would you like to order now សួស្តីលោកតើលោកចង់កម្មង់ឥឡូវនេះទេ Yes please បាទ What would you like to drink តើអ្នកចង់ផឹកអ្វី What do you have តើអ្នកមានអ្វីខ្លះសំណួរនេះយើងភ្ញៀវសួរទៅអ្នកលក់ណាតើគេនៅកន្លែងគេហ្នឹងគេមានជម្រើសអីគេខ្លះឲ្យយើងជ្រើសរើស We have bottled water juice and coke ពួកខ្ញុំមានទឹកផ្លែឈើនិងកូកា I have a bottle of water please ខ្ញុំយកទឹកមួយដប What would you like to eat តើអ្នកចង់ញ៉ាំអ្វី I have a tuna fish sandwich and a bowl of vegetable soup ខ្ញុំយក sandwich ត្រីធូណានិងស៊ុបបន្លែមួយចានអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូខ្ញុំពីដើមដល់ចប់សូមកុំភ្លេចចុច Subscribe និងដាក់រូបកណ្ដឹងដើម្បីទទួលបានវីដេអូមេរៀនថ្មីៗផ្សេងៗទៀត Thank you so much for watching my video. Please click subscribe and ring the bell for more notification from my YouTube channel. See you next video. Bye bye.